តតានារីស្នាពីដាលួនឡើយតតានារីស្នាពីដាលួនឡើយពីតាប្រាប់មកផងពីតាប្រាប់មកផងយ៉ាងកងណាញ់តាក្រំតែចង់ដឹងព្រោះឃើញព្រលឹងអូនអាហាណាក្រំតែចង់ដឹងព្រោះឃើញព្រលឹងអូនអាហាណាបងទើបតែប្រទាំងបងឲ្យអូនអឹងបីតតាផងក៏មិនបានក្រំតែចង់ដឹងទុកឃើញ